តសនិកជនជាទីមេត្រីសូមទទួលជ្រាបពីបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺកូវីដ -19 ក្នុងប្រទេសសង្ហបូរីដោយនៅថ្ងៃអាទិត្យទី24ខែតុលាឆ្នាំ2021នេះប្រទេសសង្ហបូរីបានរាយការណ៍ពីការបន្តរកឃើញករណីឆ្លងកូវីដ -19 មានចំនួនជាង3300ករណីបន្តថែមទៀតនិងអ្នកជំងឺ15អ្នកបានបាត់បង់ជីវិតនៅក្នុងរយៈពេលនេះដូចគ្នាសូមជម្រាបផងដែរថាស្ថានភាពជំងឺកូវីដ -19 នៅក្នុងប្រទេសសង្ហបូរីនេះសព្វដា ត្រៅនេះហាក់កំពុងប្រឈមមុខនឹងរលកឆ្លងថ្មីដែលមានសភាពកាន់តែធ្ងន់ធ្ងរជាងពេលមុន ប្រទេសសង្ហបារីបានរាយការណ៍ពីករណីឆ្លងកូវីដ -19 ថ្មីៗចំនួន3383ករណីបន្តថែមទៀតកាត់ត្រឹមថ្ងៃអាទិត្យទី24ខែតុលាឆ្នាំ2021នេះដោយយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA សម្រាប់រយៈពេលដូចនេះប្រទេសអាស៊ានមួយនេះក៏បានរកឃើញអ្នកស្លាប់ថ្មីដោយសារតែជំងឺកូវីដ -19 ចំនួន15នាក់បន្តថែមទៀតផងដែរដែលនាំឲ្យចំនួនអ្នកស្លាប់សរុបនៅទូទាំងប្រទេសនេះក៏ដើទូចមួយនេះបានកើនឡើងដល់315នាក់ចំណែកករណីឆ្លងកូវីដ -19 ទូទាំង តែសរុបចំនួន172644ករណីចាប់តាំងតតែពីមានការរីតប័តចម្ងឿនិមោក ករណីឆ្លងប្រចាំថ្ងៃសម្រាប់ថ្ងៃអតិថិជនទី24ខែតុលានេះគឺមានការថយចុះបន្តិចបើធៀបនឹងទួលេខដែលបានរាយការណ៍កាលពីថ្ងៃសប្តាហ៍មុនដែលមានចំនួន3598ករណីគំជំរិតថាស្ថានភាពកូវីដ19នៅក្នុងប្រទេសសង្ហាបូរីនៅសប្តាហ៍ចុងក្រោយនេះហាក់កំពុងប្រឈមនឹងរលកថ្មីដែលមានសភាពធ្ងន់ធ្ងរជាងពេលមុនមុន តាមវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ